đây nè cái này ngày nay cứ thay nhưng mà proper biết đặt data script bà nâng Roblox chỉ được bốn cứ dương nè nhom xong đi drop tích pi YouTube channel nhóm đặt sang tâm bạc tế mình cho một thằng all game here hơi nhom miên dây tẹt tông pi game hack game Free Fire mobile Minecraft Spotify TikTok mod add-on Minecraftអីចឹងណាហើយបើគឺថាថ្ងៃនេះខ្ញុំមកប្រាប់អ្នកគ្នាអំពីដាក់ data script បាទឥឡូវគឺថាទី1គឺយើងត្រូវចូលទៅកាន់ Roblox ហើយយើងទៅរកវាយពាក្យថា SG Roblox យើងទៅ account SG Roblox ទៅហើយយើងនៅឃើញ account មួយនេះហើយអ្នកគ្នាជួយ subscribe ឲ្យគាត់អ្នកមួយដោយសារខ្ញុំក៏រៀនឲ្យតាមគាត់ដែរឥឡូវចុចចូល YouTube channel គាត់មកហើយឥឡូវមកគឺថាយើងឃើញវីដេអូលើគេហ្នឹងនេះបង្រៀន hack block fruit ពី A ដល់ Z ឥឡូវយើងចុចលើវាមួយមកហើយបើអ្នកខ្លះចង់មើលវីដេអូគាត់ក៏អ្នកគ្នាអាចចូលទៅមើលវីដេអូគាត់បានអត់អីទេបាទគឺថាខ្ញុំក៏ជា fan គាត់ម្នាក់ដែរឥឡូវយើងចូលទៅ comment របស់គាត់ហើយនេះយើងឃើញហើយបាទយើងចុចលើ read more រកពាក្យថា link download Android បើអ្នកគ្នាលើ Android ចុច Android មកហើយបើលើ iOS ចុច iOS មកតែក្រុមនេះកុំតន់ឲ្យប៉ះពាល់គ្នាយើងហើយគឺថាយើងចុច link Android មួយមកថាខ្ញុំប្រើ Android បាទហើយយើងចុចពាក្យថា download for Android នេះអ្នកគ្នាហ្នឹងពាក្យហ្នឹងតើចុចលើវាមួយមកហើយយើងចាំវាមក plate យើងចុចពាក្យថា download ហ្នឹងមកហើយយើងចុច download anyway ហើយចុច detail ហើយចាំវាពេញមកបាទនេះ Minecraft ដែលខ្ញុំធ្លាប់ download បាទខ្ញុំតាម download តាមបង Singmaster ដែលគាត់ប្រាប់ខ្ញុំក៏ fan របស់ពួកគាត់ដែរហើយខ្ញុំសុំយើងចាំវាពេញមកបាទឥឡូវគឺថាយើង down ពេញហើយឥឡូវចុចលើវាមួយមកហើយជប់កុំតអ្នកគ្នានេះបញ្ហាបាទខ្ញុំមិនជប់យើងជប់ខ្ញុំសុំថយទៅក្រោយគេរកគ្នាយល់យើងចុចលើវាមួយមកហើយយើងចាំវាមក plate យើងបើកសញ្ញាគ្រីសចុច install ហើយយើងចុច install ទៀតចាំវាមក plate មកហើយយើងកុំតាន់អាចចូលអីយើងចុច done មកបាទយើងចេញមកយើង clear ចោលអត់សិនមកហើយខ្ញុំភ្លេច5អ្នកគ្នាហ្នឹងគឺថាយើងត្រូវលុប game Roblox ចោលសិនហើយបើយើងអត់លុបចោលទេវាត្រូវ update ញ៉ៃច្រើនណាឥឡូវយើងគឺថាចូលមករក game Roblox យើងនេះ down មិញអ្នកគ្នា down តាម data hack មិញមកហើយយើងសាក់ចូលទៅមើលវាមក plan មកពេលយើងចូលមកដល់ក្នុង game ហើយយើងមើលទៅយើងស្រឡាញ់ game ណាចូល game ហ្នឹងទៅឲ្យទៅ game ហ្នឹងចូលលឿនអ្នកគ្នាឬក៏អ្នកគ្នាចង់ game ចូលយូរក៏បានដែរអត់បញ្ហាតែខ្ញុំរក game ណាចូលលឿនសិនដែលស្នាក់អីវាអត់ចាំបាច់ទេអ្នកគ្នាពេលចូលមកនេះវាឃើញ load យ៉ាងហ្នឹងអ្នកគ្នាចូល game ណាក៏បានសិនដែរហើយដល់មកយើងចុចពាក្យថា revive key នេះអ្នកគ្នាពាក្យនេះខំហ្នឹងពាក្យហ្នឹងចុចវាមួយមកបាទហើយយើងបញ្ឈរទូរស័ព្ទមកហើយពេលអ្នកគ្នា load ចេញយ៉ាងអ្នកគ្នាកុំភ័យខ្ញុំចុចពាក្យនេះខាងក្រោមនេះហ្នឹងអក្សរខាងក្រោមហ្នឹងចុចវាមួយហើយចុចពាក្យនេះហ្នឹងមកខ្សែហ្នឹង proceed to add អីគេហ្នឹងពេលអ្នកគ្នាឃើញអីផ្សេងហ្នឹងអ្នកគ្នាចុចចេញមកវិញសិនមកបាទហើយយើងចេញមកយើង clear វាចោលមកយើងបាន link ហើយយើងកុំភ័យយើងចូលទៅក្រុមសាំអីហើយដល់មកយើងចុចផាសអា link យើង copy មិញមកហើយអ្នកគ្នាខ្លះអត់ចេះរបៀបផាសទេបើរបៀបផាសខ្ញុំប្រាប់ទៅខ្ញុំប្រាប់របៀបផាស link កាលមុនក៏ខ្ញុំធ្លាប់យ៉ាងអ្នកគ្នាយើងអត់ចេះរបៀបផាសទេអញ្ចឹងធ្វើអត់បានដល់ពេលធំឡើងមិនចេះយើងគ្រាន់ចុចសកត់ក្លាសជាប់មកនេះអីយើងឃើញពាក្យថាផាសចុចវាមកបាទឥឡូវយើងបាន link ហ្នឹងយើងចុច
chôn tới nè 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 vì luôn mà đọc lại nâng này lấy dân cho việc continue muối hay dân cho trình máu vì lột dân hỏi vì lột tới nè nè hỏi dân ở trong một grom nè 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 khác khơi buôn tre được nhom dân nè bộ nắng khơi buôn tre được nhom dân tan thu sắp khác miền pi thu sắp khác tới miền muối đó khác miền bay đó nè dân hỏi dân chọn lừa vì muối hay tránh chọn lừa muối tránh hay là khơi nhiệt tì vậy bây giờ tí nó lót chọc viên nó kri hay kri từng ăn tới những chuyện nhẹ lấy lúc con sao à clam river hay chăm viên mà plant máu bây vì hai nè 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 với lót kri giống hay những chuyện bị clam river mình máu nè lại năng máu tỏ hay nhưng mà lót đo lại kri your key miền này tham card key và những chút continue muối hay chút chanh máu chút continue đầu tiếp tục với load cooldown nhé bạn dương load nó lại này hay chút biết thật copy mùi máu luôn chỉ cả sai cái gì nhà lấy cứ ở toàn này nhưng nơi ca yoki nó nguyên nơi tiết mẹ này ở toàn nên là cái này còn được dương card key how nhưng nơi cho tập pa nó không Roblox tiết cho Roblox máu hỏi dân cho tới vẽ na để dân cho chất cư chip sẽ vẽ block fruit em cho chất block fruit cho từ block fruit sân máu rồi gần này khi trong cho vẽ na các bạn nào được lươn em nói em cho block fruit sân cho này khi được ha sẽ vào em cho block fruit lươn tạm anh emจะ làm đẩy cho game bánh cái này cho đó trong về một plate máuไปชมดาวเวนโหลดอย่างดุมันยังไงคือให้เนี่ยวิโหลดอย่างดุมันนะยังรูปภายในสุดจุดโจจะดาวแบบนี้เขายังจุดเนี่ยจุดอะไรเนี่ยอะไรนั่งถือมือแม่แต้มกลุ่มสร้างนะเนี่ยจุดอะไร key example อะไร enter key ให้ในขนมปังจุดจากขนมปังนะจุดเวียมาเขาจะผ่าลิงยัง copy มันโจยังจุด continue โอเคเนี่ยต่อมาก็ยังจุดกลายเนี่ยมือแม่ได้เพียงชอบว่ายังนี่บัตรโมบิเซนปัญญายังดีมั้งเนี่ยแค่ยังถ่ายโจดูโยคีหรือบิวโจดูโยคีนู้นก็ได้จำเนี่ยมือนึกน้องในกราวคอมมอนดูก็ในกราว description ปัญญายังดักคีเอาไว้เนี่ยหรือบิวโยคียังชอบว่ายังเธอเนี่ยมือมั้งยังจันทร์สนอbị kém dân máu chốt awesome hay udaho nhóm tao làm hobby ôn năng nhóm tao làm thôi chốt lấy dân đi phân chụp nè mấy việc bánh nhà tí túi trên nè ta là dân chốt tất cả việc lọc fruit dân quên máu vâng chốt máu cho game block fruit sân máu thì dân hay nhóm pram này dân script nước trong comment này này ai cho copy máu nè ho nè chăm mà plate kia dương chăm mà plate chăm cho tao copy trong comment nhóm mà này dân bắt khoa script mà nhóm na bên này na chẳng lên script event comment này bơ này trong mắt script event chăm nhóm đã ỏi hay nhóm đang prap ban ta mà ngã như này giờ mà trong này chứ còn do khi làm mấy trăm nhóm cơ điên mà khi đưa do khi làm mấy tiền cầm mình trên video kéo nên ngạt tật là ngày ai cũng ngạt kia hai dân tô tới lại lúc kia một bốn cây máu chụp lánh upload đây này thôi chụp upload mùi máu ui chị bạn ăn đâu thế đây mua bị giá nhầm hàng luôn trong nhạc này là chúng ta khoa bị mua bị chụp lại upload chụp thay thó enter này giờ thay thó nó nhưng con pass script cho nó nhưng trong dashboard script ấy các bạn lấy trong dashboard ha red hai anh ấy khó bạn đặt script này kìa mấy nhóm mang cho từ vô script bao nhiêu mấy hay nè cái này là bếp vô script lắm
គឺអ្នកគ្នាចូលនៅក្នុង comment ដូចខ្ញុំប្រាប់មិញមកចុច script យើងដល់មកចុចបញ្ជូនតែឥឡូវយើងចុច add script បាទថាដូចជាវាហើយអីចូលមើលតាមមើលជួយបាត់ script អស់អ្នកគ្នាចូលមើល add script ទៅកាត់អីវានោះមកអូខំផុយនេះហើយចុច execute ពាក្យថា execute មកចាំវាមក play ទៅនេះវារៀងកាំងតិចចឹងវាណែមកយើងចុចចេញមកអីអ្នកគ្នាគេសួរយើងថាចង់បាន script អីហើយខ្ញុំជ្រើសសុំណែនាំអ្នកគ្នាឲ្យប្រើ script banana អ្នកគ្នាយើងថាចុចលើ script banana មួយមកនេះ banana ហ្នឹងមកវាយើងគេឲ្យយើងចុច start យើងចុច start banana មកចាំវាមក play វារៀងកាំងអញ្ចឹងវាណែមកហើយនេះអ្នកគ្នាឃើញអីនេះរូបដូច fruit gravity នៅដៃវាឈ្មោះថា gravity hub ហើយគឺថា gravity hub ហ្នឹងគឺយើងត្រូវនេះចូលចាំមើលបើឧទាហរណ៍អ្នកគ្នាហ្វាមខ្ញុំព្រានមកព្រាននៅវីដេអូហ្នឹងហើយចាំអត់ចាំស្អែកទេអ្នកគ្នាគឺថាកុំឲ្យអ្នកគ្នាខាតជើងចុចលើ gravity hub មកហើយយើងរក tab home គឺអាហ្នឹងហើយនេះយើងអ្នកគ្នាអាចអានតាមហ្នឹងបានហើយអ្វីដែលខ្ញុំណែនាំអ្នកគ្នានោះគឺ tab farming យើងចុចអាទី2ហ្នឹងមក tab farming ហើយនេះអ្នកគ្នាឃើញអានេះអីគេនេះជប់នេះ auto farm lover អ្នកគ្នាចុចបើកវាមកហើយចុចកុំបើអ្នកគ្នាចង់ farm factory នៅសមុទ្រទី2ហ្នឹងអ្នកគ្នាចុចបើក factory មួយទៀតមកគេរកពេលខ្លះfactory មកភ្លាមយើងបាន fruit យកហ្មងយល់អត់ហើយយើងអស់ទៅក្រមើលអីចឹងណានេះអ្នកគ្នាតែយល់ល្អកុំដាក់វាក្នុងពេលតែមួយឃើញអត់អ្នកគ្នាខ្ញុំដាក់វាក្នុងពេលតែមួយវាម្ដងវា farm អត់កើតម្ដងហោះទៅនោះម្ដងហោះទៅនេះឥឡូវយើងបិទ factory rate ទៅមកយើងឲ្យវាទៅ farm លវាសិនបាទឥឡូវពេលយើងហើយយើងអស់វាចុះក្រោមមកវាកាំងណាស់គ្នាវាកាំងវាដូចសាប់ខ្ញុំវាអត់សូវល្អវាកាំងជិះបិទវាទៅមកចាំផ្លែគ្នាចាំផ្លែវារៀងកាំងឥឡូវចេញមកអ្នកគ្នា stream ប៉ុណ្ណឹងអ្នកគ្នាឃើញខ្ញុំហោះមិញអ្នកគ្នាដឹងហើយខ្ញុំប្រាប់ពីរបៀបហ្នឹងហើយអ្នកគ្នាឥឡូវយើងបាច់ភ័យទេវីដេអូយើងចាប់ដល់ត្រឹមហ្នឹងហើយអ្នកគ្នាហើយបើអ្នកគ្នាចង់បាន script event នៅក្នុង comment ហើយនឹងនៅក្នុង description ឬក៏ TikTok របស់ខ្ញុំចាំខ្ញុំដាក់ឈ្មោះ TikTok របស់ខ្ញុំនៅក្រោម comment ឲ្យអ្នកគ្នាអាចចូលទៅមើលបានបាយបាយ